សួស្តីអ្នកទាំងអស់គ្នាឥឡូវយើងមកមើលលំហាត់យើងទាក់ទងនឹងការគណនាផ្ទៃក្លានៃរូបខាងស្ដាំរបស់យើងអញ្ចឹងយើងមើលរូបរបស់យើងយើងអាចបំប្លែងចេះទៅដាក់ជា2ឈ្មោះព្រោះយើងអាចតែរូបផ្ទៃក្លាមួយឈុំនេះមួយហើយនឹងផ្ទៃក្លានេះមួយអញ្ចឹងយើងអាចតាំងកន្លែងនេះគឺផ្ទៃក្លានៃ S1 អញ្ចឹងទៅហើយនេះ S2 អញ្ចឹង S1 យើងអាច S ផ្ទៃក្លារបស់យើងគឺ S ស្មើ A1 បូកជាមួយនឹង S2ចឹង F1 របស់យើងគឺយើងយក14គុណជាមួយនឹង14ដោយសារឆុងគុណឆុងមើលទៅដូចការ៉េកន្លែងនេះការ៉េហ្មងចឹងយើងយក14គុណជាមួយនឹង14មកបិទវងមួយចោលហើយបូកជាមួយនឹងពេលដល់ F2 យើងយក37គុណជាមួយនឹង18គុណជាមួយនឹង18ចឹង14គុណ14ឃើញមែនកន្លែងហ្នឹងឃើញ196បូកជាមួយនឹងយើងយក37គុណជាមួយនឹង18ឃើញ666អញ្ចឹងបូកជាមួយនឹង196មកឃើញ862អញ្ចឹងផ្ទៃកាឡារបស់យើងគឺគិតជាសង់ទីម៉ែត្រការ៉េអញ្ចឹង S យើងគឺផ្ទៃកាឡារទាំងមូលនេះទាំងរូបនេះទាំងមកគឺស្មើនឹង862អញ្ចឹងនេះជាចំណុចរបស់យើង